ទូរទស្សន៍ព្រៃមិត្តរបស់ដលុចកម្ពុជាដីសារតែខែនេះគឺជាខែ10អញ្ចឹងមានន័យថាប៉ុន្មានខែទៅមុខទៀតយើងនឹងឧសាធ្វើដំណើរផ្លូវងាយដោយជាទៅដល់លេខ count down 8មីនាចូលឆ្នាំចិនក៏ដូចជាចូលឆ្នាំខ្មែរអញ្ចឹងសម្រាប់ topic យើងថ្ងៃនេះគឺយើងនឹងនិយាយអំពីចំណុចសំខាន់លើរថយន្តហើយយើងអាចពិនិត្យមើលដែលខ្លួនអាចបានមុនពេលយើងធ្វើដំណើរផ្លូវងាយដែលចំណុចសំខាន់ទាំងនោះមាន10ចំណុចដែលវាចែកឥទ្ធិពលដល់សុខភាពរបស់មនុស្សក៏ដូចជារថយន្ត សូមអគុណតដល់ខាខែដែលជាពេកចែកចាយចំណេះដឹងក្នុងការថែទាំរថយន្តក៏ដូចជាបတ်ពិសោធន៍ក្នុងការប្រើប្រាស់រថយន្តប្រុសដែលបានសហការក្នុងការផលិតវីដេអូមួយនេះចំណុចទី1ដែលយើងត្រូវត្រួតពិនិត្យមុនគេនោះគឺកម្រិតប្រេងម៉ាស៊ីនការត្រួតពិនិត្យមើលកម្រិតប្រេងម៉ាស៊ីនគឺជារឿងដែលត្រូវຖືដំបងគេបងអស់នៅពេលដែលយើងចង់ធ្វើដំណើរឆ្ងាយពីផ្ទះម៉ាស៊ីនរបស់រថយន្តគឺជាបេះដូងនៃរថយន្ត ព្រោះថាបាររថយន្តគ្មានម៉ាស៊ីនគឺមិនខុសអ្វីពីរថេសេះនោះទេអញ្ចឹងហើយវាត្រូវការការថែទាំជាមួយនឹងប៉ប្រមាណប្រេងម៉ាស៊ីនគ្រប់គ្រាន់ប្រភេទត្រឹមត្រូវដែលម៉ាស៊ីនរបស់យើងត្រូវការជាមួយនឹងការផ្លាស់ប្តូរជាទៀងទាត់គោលបំណងនៃប្រេងម៉ាស៊ីនគឺដើម្បីជួយរំអិលសម្អាតផ្ចិតនិងបញ្ចុះកម្ដៅរបស់ម៉ាស៊ីននឹងមានពេលខ្លះគឺមានប្រេងម៉ាស៊ីនខ្លះប្រើសម្រាប់ជួយសម្អាតក៏ដោយជាបង្កើនសមត្ថភាពរបស់ម៉ាស៊ីនថែមទៀតផងជាក់ស្ដែងដូចជាប្រេងម៉ាស៊ីន HKS Fully Synthetic ដែលមានលក់នៅឡាន Performance ប្រេងមានសារៈសំខាន់ណាស់ក្នុងការថែអោយម៉ាស៊ីនរថយន្តរបស់យើងដំណើរការបានដោយរលូននិងស្វភាព បើព្រេងມັນគ្រប់គ្រាន់នោះទេវាអាចបណ្ដាលឲ្យមានការខូចខាតដល់ទួងងោះដល់ម៉ាស៊ីនដែលត្រូវចំណាយប្រាក់យ៉ាងច្រើនក្នុងការជួសជុលថែមទៀតផងសម្រាប់កំរិតរបស់ព្រេងម៉ាស៊ីនគឺត្រូវស្ថិតនៅកំរិតសំលមມັນលឺពេកມັນខ្វះពេកហើយនឹងមានស្ពេចត្រឹមត្រូវតាម Owner Manual រថយន្តរបស់យើងហើយយ៉ាបើសិនជាបេះដូងអភ័ព្វរបស់ប្រុសស្មោះដូចជាពួកយើងត្រូវបានក្រងគ្រៀរដោយសារនេរីទៅហើយយើងគួនណាត្រូវតែខំថែរក្សាបេះដូងរបស់រថយន្តយើងឲ្យបានល្អ ចំណុចទី2នោះគឺទឹកស្អ <Korean> <jam> ាត <Ridley> ម yeah. ៉ាស៊ីនឬកូលែនកោបំងចំងងរបស់កូលែនគឺការផ្ទេរកម្ដៅដែលបញ្ចេញមកពីម៉ាស៊ីនក្នុងការពីការខូចខាតរបស់ម៉ាស៊ីនដែលបណ្ដាលមកពីអកាសធាតុត្រជាក់ពេកបើមិនមានកូលែននោះទេវាអាចបណ្ដាលឲ្យផ្នែកមួយចំនួនរបស់ម៉ាស៊ីនរបស់យើងខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារតែសបថ្ងៃនេះយានយន្តដំណើរដំណើរមួយចំនួនត្រូវបាន design មកដោយប្លុកម៉ាស៊ីនចង្អៀតមែនទែនมันអាចឲ្យមានលំហោខ្យល់បក់កាត់បានច្រើននោះទេដែលវាធ្វើឲ្យម៉ាស៊ីនអាចលឺកម្ដៅក្នុងរយៈពេលតែប៉ុន្មាន ចុះកម្ដៅມັນដំណើរការអញ្ចឹងហើយបានទីយើងចាំបាច់ត្រូវត្រួតពិនិត្យមើលលឺឃូលែនជាចាំបាច់មុនពេលចេញដំណើរហើយក្រៅពីមុខងារបញ្ចុះកម្ដៅឃូលែនក៏ប្រប្រើប្រាស់ក្នុងគោលបំណងការពៀបង្គុំលោហៈក៏ដូចជាជ័រនិងផ្លាស្ទិកដែលមាននៅក្នុងប្រព័ន្ធបញ្ចុះកម្ដៅផងដែរដែលការពៀនៅគ្រឿងបង្គុំទាំងអស់នោះពីការកាត់ស្នឹមនិងច្រេះផងដែរ មុននឹងចាក់បន្ថែម کول ែនយើងត្រូវមើលថាវាគឺជាប្រភេទដែលលេយទឹករួចហើយអរេឌីមិនិច្ចឬក៏ជាប្រភេទ کول ែនដែលមិនទាន់លេយទឹក concentration ដែលយើងត្រូវលេយទឹកដោយខ្លួនឯងបន្ទាប់ពីការប្រើប្រាស់នៅ کول ែនហើយយើងត្រូវរក្សាទុកវានៅកន្លែងដែលមានសុវត្ថិភាពព្រោះថា کول ែនវាអាចបំផ្លាល់ឲ្យពុលបានហើយត្រូវចងចាំថាទឹកស្អំម៉ាស៊ីនគឺប្រើសម្រាប់ស្អំម៉ាស៊ីនមិនអាចយកមកស្អំបេះដូងដែលប្រេះស្រាំបាននោះទេចំណុចទី3នោះគឺថ្លាត់ទឹកនិងទឹកជូតកញ្ចក់ ការបោកបោរដោយកញ្ចក់របស់យើងក៏ខ្វាក់វាមិនត្រឹមតែធ្វើឲ្យយើងតឹងចិត្តនោះទេប៉ុន្តែវាអាចបណ្តាលឲ្យមានគ្រោះថ្នាក់ផងដែរដោយសារតែយើងមិនអាចមើលផ្លូវបានអញ្ចឹងហើយយើងត្រូវតែត្រួតពិនិត្យមើលឧបករណ៍ជូតកញ្ចក់មុនពេលធ្វើដំណើរហើយប្រ ص ិនបើវាសឹកខូចខាតត្រូវផ្លាស់ប្តូរជាចាំបាច់ព្រោះថាការប្រើប្រាស់ផលិតទឹកដែលខូចវាអាចធ្វើឲ្យការសម្អាតរបស់យើងមិនស្អាតល្អហើយអាចបណ្តាលឲ្យកញ្ចក់របស់យើងសឹកខូចខាតបានផងដែរ complech ចាក់បន្ទែមទឹកជូតកញ្ចក់ឲ្យបានគ្រប់គ្រាន់ផងព្រោះថាកំឡុងពេលបើកបោះវាអាចមានភ្លៀងឬក៏មានលបៗមួយចំនួនទៀតជីះឡានក្បាច់ងៀកលេងទឹកទាំងមុខទឹកនុនស ਾਇ ទឹកផុកដាក់យើងក៏ថាបានហើយនៅពេលជួបបញ្ហាអស់ហ្នឹងយើងមិនអាចចេញពីឡានមកជូតកញ្ចក់បੰដាបើកបੰដានោះទេប្រយ័ត្នគ្រោះថ្នាក់អញ្ចឹងហើយរឿងទាំងអស់ហ្នឹងគឺត្រូវប៉ឹងលើផ្លិតទឹកនិងទឹកជូតកញ្ចក់ហើយចំណុចទី4នោះគឺប្រេងប្រាំងនៅពេលតែយើងជន់ឈ្នន់ frag ប្រេងប្រាំងនឹងបញ្ជូនចលនាពីស្នល់ frang របស់យើងទៅរុញពីស្តងនៅក្នុងដុំ frang ដើម្បីរុញស្បែក frang ឲ្យเกាបនៅ rotor ដើម្បីបញ្ថយនៅលើបឿនរបស់រថយន្តរបស់យើងដោយសារតែអាយុកាលប្រើប្រាស់ក៏ដូចជាកម្ដៅផងដែរនោះជាងនេះជាការប្រេងប្រាំងតែងតែបាត់បង់គុណភាព ដែលជាទូទៅទាមទារការផ្លាស់ប្តូររៀងរាល់40,000គីឡូម៉ែត្រម្ដងលើសពីនេះទៅទៀតយើងក៏អាចប្រើប្រាស់ប្រេងប្រាំងសម្រាប់ត្រួតពិនិត្យមឺនៅកំរាស់ស្បែកប្រាំងបានផងដែរប្រសិនបើប្រេងប្រាំងរបស់យើងស្រកចុះនោះមានន័យថាកំរាស់ស្បែករាំងរបស់យើងក៏ថយចុះផងដែរហើយបើប្រេងប្រាំងរបស់យើងធ្លាក់ចុះច្រើនយើងក៏ត្រូវចាប់បំពេញវាផងដែរដើម្បីជៀសវាងខ្ចាល់ចូលក្នុងប្រព័ន្ធហ្វ្រាំងធ្វើឲល្វ្រាំងរបស់យើងមានបញ្ហាដែលវាធ្វើឲ្យយើងគ្មានសុវត្ថិភាពក្នុងការបើកបរហើយប្រភេទប្រេងប្រាំងដែលរថយន្តរបស់យើងត្រូវការនោះគឺយើងអាចរកព័ត៌មានពាក់ព័ន្ធពីវាបាន ក៏កន្លែងកម្រອບចាក់ប្រេងប្រាំងរបស់យើងតែម្ដងចំណុចទី5នោះគឺខ្សែពៀននៅពេលពិនិត្យនៅកម្រិតប្រេងម៉ាស៊ីនក៏ដូចជាទឹកស្អំយានយន្តរបស់យើងយើងក៏គុំភ្លេចមើលនៅខ្សែពៀនផងដែរបើបសិនជាខ្សែពៀនរបស់យើងមានស្នាមដាច់ ប្រេះឬបែកនោះសូមប្រញាប់ផ្លាស់ប្តូរជាបន្តព្រោះថាប្រសិនបើខ្សែពៀនរបស់យើងដាច់ឬក ੱਸ នោះវាអាចបណ្តាឲ្យរថយន្តរបស់យើងលើកកម្ដៅតឹងចង្កូតម៉ាស៊ីនត្រជាមិនដំណើរការនឹងអាចធ្វើឲ្យរថយន្តរបស់យើងមិនអាចបន្តដំណើរបានទៅមុខទៀតផងប្រសិនបើជាដាច់ចំខ្សែពៀនឌីណាម៉ូអញ្ចឹងមុននឹងចង់ចេញដំណើរតទៅណាជៀសវាងរលត់ឡានតាមផ្លូវព្រោះថានៅតំបន់ដែលមិនសម្បូរការ៉ាស់នោះយើងច្បាស់ជាជួបហានិភ័យមិនខានទេចំណុចទី6នោះគឺប្រព័ន្ធអំពូលបំភ្លឺនិងស៊ីផ្លេមុនពេលធ្វើ ការពិនិត្យមើលប្រព័ន្ធភ្លើងបំភ្លឺលើរថយន្តក៏ជារឿងមួយសំខាន់ផងដែរតែការពិនិត្យទាំងអស់នោះរួមមានចង្កៀងខាងមុខស៊ីញ៉ូភ្លើងហ្វ្រាំងនិងភ្លើងថយក្រោយហើយប្រសិនបើមានអំពូលមួយណាដែលវាដាច់នោះគឺយើងត្រូវត្រាស់បដោចេញជាមិនតាន់ហើយយើងជាអ្នកបើកបោក៏គួរតែមានអំពូលសម្រាប់សគូនៅក្នុងរថយន្តផងដែរព្រោះថាការផ្លាស់បដោអំពូលរបស់រថយន្តនោះវាមិនពិបាកនោះទេ ប្រព័ន្ធអំពូលបំភ្លឺនឹងស៊ីផ្លេគឺពិតជាចាំបាច់មែនទែនសម្រាប់ការធ្វើដំណើរប្រកបដោយស្វត្ថិភាពវាមិនត្រឹមតែធ្វើឲ្យយើងមើលឃើញផ្លូវច្បាស់ប៉ុណ្ណោះទេប៉ុន្តែយើងក៏អាចប្រើប្រាស់វាសម្រាប់ឲ្យអ្នកបើកបរដតីទៀតដែលនៅលើដងផ្លូវជាមួយគ្នាអាចមើលឃើញនិងដឹកពីគោម្ណងរបស់យើងបានផងដែរហើយទោះបីជាយើងជិះខននិស័យក្តោដហើយក៏មើលទៅมันស្អាតដែរបើសិនជាខននិស័យរបស់យើងខូចអំពូលមួយចំហៀងចំណុចទី7នោះគឺសម្ពាធសម្បក់កង់ សម្ពីតសម្បកកង់ត្រឹមត្រូវគឺជារឿងចាំបាច់មែនទែនព្រោះថាវិច្ឆ័យអធិបុលដល់រថយន្តរបស់យើងនៅពេលដែលយើងជន់ប្រាំងកាត់ចង្កូតក្នុងការសីសាងរបស់រថយន្តយើង អ្វីត្បិតតែរថយន្តរបស់យើងមានកង់ចរាចរណ៍មិនមែនតែបើសិនជាមានសម្បកកង់ណាមួយដែលលឹះឬក៏ខ្វះសម្ពាធនោះក៏វាអាចជាអនីពុលយ៉ាងខ្លាំងទៅលើអារម្មណ៍ក្នុងការបើកបរបានផងដែរសម្រាប់រថយន្តស៊េរីថ្មីជាច្រើនបានបំពាក់នៅប្រព័ន្ធស៊ិនស័រត្រួតពិនិត្យសម្ពាធសម្បកកង់ដែលវាអាចផ្តល់ដំណឹងដល់អ្នកបើកបរប្រសិនបើមានសម្បកកង់ណាមួយមានសម្ពាធមិនត្រឹមត្រូវតែប្រសិនបើរថយន្តរបស់យើងมันមានបំពាក់នៅប្រព័ន្ធស៊ិនស័រត្រួតពិនិត្យសម្ពាធសម្បកកង់នោះទេយើងក៏អាចប្រៃរង្វាស់វោះសម្ពាធសម្បកកង់របស់យើងបានផងដែរមុនពេលដែលយើងចេញដំណើរ ហើយសម្រាប់សម្ពាធកង់រថយន្តដែលត្រឹមត្រូវសម្រាប់រថយន្តរបស់យើងនោះគឺយើងអាចរកវាបាននៅក្នុងតាមទ្វារឡានរបស់យើងឬក៏នៅក្នុងសៀវភៅ owner manual ចំណុចទី8នោះគឺຈម្រៅកាឡាកង់សម្បកកង់ជាផ្នែកសំខាន់មែនទែននៃរថយន្តរបស់យើងវាគឺជាផ្នែកតែមួយគត់ដែលភ្ជាប់រថយន្តទៅនឹងផ្លូវអញ្ចឹងមានន័យថាទោះបីជារថយន្តរបស់យើងមានកម្លាំង1600សេះនិងមានល្បឿនកំពូល400គីឡូម៉ែត្រក្នុងមួយម៉ោងដោយ Bugatti Chiron ក៏យើងមិនអាចបាកបលរថយន្តតម្លៃជាង2លានដុល្លាររបស់យើងបានដែរប្រសិនបើជាគ្មានកង់ អញ្ចឹងហើយបានជាកងរបស់បូកទីមានតម្លៃរហូតដល់ជាង30,000ដុល្លារសម្បកកងដែលសឹកវាអាចចេះអធិពលយ៉ាងធ្ងន់ធ្ងរដោយការគ្រប់គ្រងជាងកោតហ្វ្រាំងក៏ដូចជាសេរីភាពរបស់យើង មុនពេលធ្វើដំណើរសូមគម្លេចត្រួតពិនិត្យមើលចម្រៅសម្បកកង់របស់ລົດអ្នកចម្រៅសម្បកកង់អបអបរមាគឺមានចម្រៅ1.6មីលីម៉ែត្រអញ្ចឹងប្រសិនបើចម្រៅសម្បកកង់របស់យើងមានចម្រៅចន្លោះពី1.6មីលីម៉ែត្រទៅ3មីលីម៉ែត្រសូមពិចារណាក្នុងការផ្លាស់ប្តូរសម្បកកង់មុនពេលធ្វើដំណើរហើយបើសិនជាយើងមានលុយដែរគួរប្រាស្រ័យទៅលើសម្បកកង់ដែលមានដំណ ্লাই ថ្លៃតែម្ដងទៅព្រោះថាសម្បកកង់ល្អវាផ្ដល់នូវសវត្ថិភាពបង្កើនសមត្ថភាពរបស់រថយន្តធ្វើឲ្យរថយន្តរបស់យើងមានលំនឹងក្នុងការបើកបរនិងធ្វើឲ្យ ឲ្យស៊ីសាំងតិចថែមទៀតផងអញ្ចឹងកុំទុកឲ្យសឹកដោយសម្បកកង់ MSX របស់ admin លឹបអីវាមិនល្អនោះទេ ចំណុចទី9នោះគឺស្បែកហ្វ្រាំងតាច្បាប់ law of conserving energy បានពោលថា energy only convert from one form of energy to another មានន័យថាថាមពលมันបានបាត់បង់តណានោះទេវាគ្រាន់តែបំលែងទៅជាថាមពលមួយផ្សេងទៀតតែប៉ុណ្ណោះជាងហ្វ្រាំងគឺជាប្រព័ន្ធមេកានិចប្រើសម្រាប់បន្ថយល្បឿនរបស់រថយន្តរបស់យើងដោយវាបំលែងថាមពល kinetic នៅពេលដែលរថយន្តយើងមានចលនាទៅជាថាមពលកម្ដៅស្បែកហ្វ្រាំងផ្ដោតនៅលើការកកិតដើម្បីបន្ថយល្បឿននិងបញ្ឈប់រថយន្តរបស់យើងដែរពួកវានឹងសិតឲ្យនឹងស្ដ່າງជាងមុន ដោយសារតែការកកិតតែធ្វើឲ្យវាបាត់បង់នូវសវត្ថិភាពក្នុងការចាប់ frang ហើយសញ្ញាដែលបញ្បង្ហាញថាស្បែក frang របស់យើងអគុណភាពនោះគឺវាមានសម្លេងរំខានខុសពីធម្មតាក៏ដូចជាមានស្នាមិតនៅលើថាស frang ខុសពីធម្មតា និងចុងក្រោយគេនោះគឺសណាមលេខជ្រីបប្រសិនបើយើងឃើញនៅសណាមអង្គធិរាវលេខជ្រីបក្រោមបាតរថយន្តរបស់យើងសូមប្រញាប់យករថយន្តរបស់យើងទៅពិនិត្យជាបន្ទាន់ព្រោះថាសណាមលេខជ្រីបទាំងនោះអាចជាប្រេងម៉ាស៊ីនឬក៏ឃូលែនដែលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ម៉ាស៊ីនរបស់យើងឬក៏អាចជាហ្វ្រាំងហ្វ្រាំងដែលធ្វើឲ្យគ្រោះថ្នាក់ដល់អាយុជីវិតរបស់យើងកថាបានការដែលរថយន្តមានបញ្ហាតាមផ្លូវពេលធ្វើដំណើរផ្លូវឆ្ងាយវាមិនត្រឹមតែប៉ះពាល់ដល់សុខភាពពេលវេលាក៏ដូចជាលុយកាក់របស់យើងនោះ ចរិតព្រៀនពូកាយយកចាត់កញ្ញាកញ្ញានិងវោហាដោយ адміністра លិបយីលេងទេកុំភ្លេចទុកថ្លៃកាហ្វេឲ្យខ្លះផងសូមឲ្យការធ្វើដំណើរប្រកបដោយសុវត្ថិភាពជួបគ្នានៅក្នុងវីដេអូក្រោយ